nên ta cắt đây hoa giữa đã bay tới rô bơ lên đà cắt đây bà giữa đã bay tới rô bơ ខ្ញុំមានកបាច់រងងារឆ្នាំនឹងក៏មានមិនបែកនឹងក៏ធ្វើឲ្យអារម្មណ៍ខ្ញុំតានតឹងនឹងពេលដែលខ្ញុំបានលីដំនឹងយោអស់កូរ៉ូណាបានវាយលុកពិភពលោកខ្ញុំមានផ្ទះតែនៅខ្លះគ្មានជំរុកចាំតែថ្ងៃអវសានគេមកជួបខ្យល់ត្រជាក់ស្អែករងាភ្លៀងឡើងជោគ ខ្ញុំមានអាហារញ៉ាំពេញ